អរគុណដល់បេក្ខនារី V66 គណៈកម្មការទាំងពីររូបលោកកំពុងតែរងចាំផ្ដល់ជូននៅការវិតម្លៃនៅការសម្ដែងរបស់បេក្ខនារីសូមអញ្ជើញអ្នកគ្រូឌីសាវ៉េតបងអូនស្រីស្លៀកពាក់ស្អាតហ្នឹងហើយនេះចាអរគុណអ្នកគ្រូហើយអ្នកមានអារម្មណ៍យ៉ាងម៉េចទៅស្លៀកពាក់ស្អាតម្លឹងចាមានអារម្មណ៍ថាសប្បាយចិត្តអ្នកគ្រូហើយឥឡូវហ្នឹងគឺថាតាំងចិត្តជួសតិចជាប់ឬធ្លាក់ឈប់យប់ហើយព្រោះខំថាធ្វើម៉េចតាំងចិត្តបើថាមិនឈានដល់ដំណាក់កាលចុងក្រោយក៏សុំថ្មីឲ្យបាននៅត្រឹមតែទី2ក៏យកបងអូនដែលមើលល្ខោនភាសានេះគឺច្រៀងល្ខោនភាសានេះដែលឃើញទេដែលឮទេចាអ្នកគ្រូខ្ញុំដែលឃើញគាត់ថាការលើកមុនខ្ញុំនៅពីតូចហ្នឹងគឺនៅកដលគឺលោកវីតាមីន C ហ្នឹងគាត់ជាអ្នកសម្ដែងធ្លាប់មើលចាអ្នកគ្រូធ្លាប់ឮគេច្រៀងល្ខោនភាសាទេធ្លាប់ដែរអ្នកគ្រូតែអត់បានដឹងដិតដល់ពីព្រោះល្ខោនភាសាគេត្រូវការសម្លេងខ្លាំងដូចបងអូនអញ្ចឹងសម្លេងខ្លាំងល្អណាស់អាឡងឆ្វេកមកសម្លេងអាឡងលះមកសម្លេងសំតសាយើងមានដល់តែចៅហើយសម្លេងយើងល្អម្លឹងរត់មានចាអ្នកគ្រូគាត់ថាតឹងសម្លៀកបំពាក់ផងហើយដូចជាវាហំអ្នកគ្រូដូចរកស្រ័យអត់បានបើសិនជាអាម៉ាលលងជាងហ្នឹងប្រហែលជាអត់អីចេះតែរួចទេចាពីព្រោះខ្ញុំមើលឃើញថាសម្លៀកបំពាក់វាអាចធ្វើឲ្យយើងដូចក្តោបខ្លួនណាវាមិនបានលះចាប៉ុន្តែអត់អីទេប៉ុន្តែសម្លេងខ្ញុំមើលដឹងខ្ញុំស្ដាប់ដឹងតាចាសម្លេងលះល្អណាស់សុំតសាយើងមានដល់តែចៅហើយសម្លេងមានប៉ុណ្ណឹងទៀតហៅអត់មានហ្មងចាសុំតសាហើយខ្ញុំសូមជូនពរឲ្យបានជោគជ័យក្នុងកម្មវិធីនេះណាចាអរគុណចាអរគុណជាបន្តសូមការចាប់អារម្មណ៍ពីអ្នកគ្រូពុកសវណ្ណាជំរាបសួរបងចាជំរាបសួរអ្នកគ្រូចាបាញ់មិញខ្ញុំឃើញបងច្រៀងមិញណាខ្ញុំនឹកឃើញដល់អ្នកគ្រូចេកម៉ាចចាអ្នកគ្រូចេកម៉ាចសម្លេងគាត់អញ្ចឹងគាត់ចាស់ហើយពេលគាត់ចាប់ច្រៀងខ្ញុំស្ដាប់ទៅដូចអាយុ7 8 10អញ្ចឹងហើយបងស្រីក៏អញ្ចឹងដែរខ្ញុំស្ដាប់ទៅខ្ញុំថាអូយអីមានសម្លេងអីក៏ប្រហែលគ្នាហ្មងថាមិនងាយមានទេអ្នកដែលចាស់ហើយដែលសម្លេងនៅឆ្វាចហើយនៅក្មេងអញ្ចឹងហើយដល់អញ្ចឹងខ្ញុំនឹកឃើញគួរឲ្យស្ដាយបងស្រីមិនកាលពីក្មេងមិនចូលសិល្បៈមិនចូលច្រៀងមិនអីបើសិនជាច្រៀងនឹងល្បីដោយណាមីចេកម៉ាចអ្នកគ្រូចេកម៉ាចអញ្ចឹងការគោលបំណងដែលយើងចង់ប៉ងចូលមកយើងបានមកបង្ហាញសមត្ថភាពបានបញ្ចេញសម្លេងដល់កលួចរបស់បងស្រីចាអត់មានខុសទោសអីទេការខុសបន្តិចបន្តួចដូចថាស្ទើរចង្វាក់ស្ទើរអីវាមិនជាទោសវ័យអីទេព្រោះការហាត់របស់យើងក៏មើលទៅវាមិនបានរត់ដល់ដូចគេជាអ្នកជំនាញប៉ុន្តែបងល្អណាស់ហើយបងខំតស៊ូពីដំណាក់កាលទី1រហូតមកដល់ទី3នេះហើយខ្ញុំចាត់ទុកថាពិសេសឲ្យបងចាល្អមែនតែនជូនពរឲ្យបងបានទទួលជោគជ័យហើយនឹងមានសុភមង្គលនៅក្នុងគ្រួសាររបស់បងចាអរគុណសូមផ្ញើសារគាំទ្រដល់បេក្ខនារីសូមចុច V66 ផ្ញើទៅកាន់លេខ626សម្រាប់ប្រព័ន្ធ Medphone អរគុណអ្នកមីងសូមជ័យសម្រាប់សិនអរគុណលោកស្រីចាសូមទស្សនាជាបន្តទៀតនៅវិញ្ញាសារបស់បេក្ខនារីទាំង5រូបដែលវិញ្ញាសានេះនាំមកជួយលោកអ្នកទស្សនាដោយមន្ទីរព្យាបាលថ្មីដួងសិត